អរុទ្ធស្ដីបងប្អូនទាំងអស់គ្នាបាយយីទេថ្ងៃនេះមកនេះញ៉ាំមហាពីព្រឹកហើយទៅទាំងអស់គ្នាមកនេះដែលធ្វើដំណើរលើសពី6ម៉ោងដើម្បីចូលរួមកម្មវិធីនេះសូមលើកដៃវ៉ាវសូមចេះដៃជូនលោកដែរទាំងអស់គ្នាបាទសិក្ខាបទការរបស់លោកដែរមកនេះបួនម៉ោងទៅ5ម៉ោងបានមកដល់វ៉ាវចាំបងប្អូនទាំងគ្នាអត់គេងទេមិនដឹងចេញពីរូបមកមែនទេចុះប្រហែលនេះដែរ4ម៉ោងចុះក្រោមតែដៃជូនលោកដែរទាំងអស់គ្នាប្រហែលនេះដែរសល់មួយឆ្នាំទៀតដល់ថ្ងៃត្រឡប់ទៅផ្ទះវិញអូខេប្រហែលនេះសល់មួយខែតែដៃជូនលោកដែរមួយទៀតណាជាការចាប់ដើមថ្មីជាការត្រៀមខ្លួនថ្មីដែលបងប្អូនទាំងគ្នាមុនពេលដែលបងប្អូនត្រូវមានត្រឡប់ទៅស្រុកវិញហើយមិនចាំបាច់ត្រឡប់មកធ្វើការដោយខុសច្បាប់ទៀតទេយើងជាស្គឺសម្រាប់អ្នកដែលគាត់ទៅសល់មួយខែអូខេថ្ងៃនេះគឺជាបទថ្មីនៅក្នុងជីវិតបងប្អូនទាំងគ្នាដែលគំនិតរបស់បងប្អូននេះនឹងផ្លាស់ប្ដូរនៅក្នុងថ្ងៃនេះជាចំណុចបត់ថ្មីការដែលបងប្អូនគាត់ទៅផ្លូវថ្មីតែផ្លូវនៃភាពជោគជ័យសម្រាប់បងប្អូនទាំងគ្នាបងប្អូនថ្ងៃនេះនឹងរកឃើញនៅយមន័យជោគជ័យនៅក្នុងជីវិតបងប្អូនទាំងគ្នាពិតប្រាកដដោយមិនចាំបាច់ខំប្រឹងស្វែងរកទៀតនោះទេដោយកន្លងមកស្វែងរកនៅរបស់ដែលយើងអត់ស្គាល់រកឃើញទេយើងរករបស់អត់ស្គាល់រកឃើញទេបាទថ្ងៃនេះបងប្អូនទាំងគ្នានឹងស្គាល់នៅអ្វីដែលបងប្អូនបងប្អូនទាំងគ្នាកំពុងតែស្វែងរកបាទជាយូរឆ្នាំមកហើយបងប្អូនទាំងគ្នាបានមកដល់ទឹកដីកូរ៉េនេះក៏ដើម្បីស្វែងរកអ្វីយ៉ាងដែរត្រង់ថ្ងៃនេះលោកគ្រូនឹងបានបង្ហាញដល់បងប្អូនទាំងគ្នាបានស្គាល់អ្វីដែលបងប្អូនទាំងគ្នាកំពុងតែស្វែងរកហើយនឹងរកឃើញរកឃើញឆាប់ៗអរចាយបាទតែដៃជំនួសដៃមួយទៀតណាបាទជំនួសទៅបងប្អូនទាំងគ្នាដើម្បីឲ្យដំណើរការនៃកម្មវិធីរបស់យើងកាន់តែរលូនបងប្អូនទាំងគ្នាទទួលបានកាន់តែច្រើនយើងក៏មានគោលការណ៍មួយចំនួនដើម្បីចែករំលែកដល់បងប្អូនទាំងគ្នាដើម្បីបងប្អូនទាំងគ្នាទទួលបានគ្រប់យ៉ាងមួយច្រើនទី1យើងមានស្លាយចែកជូនបងប្អូនទាំងគ្នាហើយដូច្នេះបងប្អូនទាំងគ្នាមិនចាំបាច់ថតស្លាយដែលនៅលើ screen នេះទេមិនចាំបាច់ថតទេគឺស្រាប់យើងទុកក្នុងកៅអីហើយស្ងៀមទៅស្លាយយើងចែកជូនលោកថាគឺមិនបញ្ហាទេទី2សូមបងប្អូនគ្នាដាក់ទូរស័ព្ទជាសម្លេងញ័រព្រោះមិនមានការរំខានអាចដាក់ឥឡូវតែម្ដងព្រោះមិនមានការរំខានសម្លេងទូរស័ព្ទអ្នកណាដែលមិនទាន់ដាក់ឬក៏ដាក់ហើយសូមលើកមកដើម្បីឲ្យច្បាស់ថាយើងបានដាក់ហើយមួយទៀតបងប្អូនទាំងគ្នាយើងមានការថតវីដេអូរូបភាពច្បាស់ហើយសំឡេងក៏យើងមានប្រព័ន្ធសំឡេងយ៉ាងច្បាស់ដែរដូច្នេះបងប្អូនទាំងគ្នាមិនចាំបាច់ថតសំឡេងចេញពីទូរស័ព្ទដៃបងប្អូនទាំងគ្នាទេហើយក៏មិនចាំបាច់ព្យាយាមថតវីដេអូអ្វីដែរព្រោះយើងនឹងវីដេអូទាំងអស់នេះយើងនឹងកាត់តហើយយើងនឹងផ្ដល់ជូនបងប្អូនទាំងគ្នាពេលដែលយើងធ្វើរួច
2 3ថ្ងៃក្រោយពីកម្មវិធីសិក្សាស្ដារគ្រប់ប្រុសគ្នានឹងទទួលបានមកវិញបងប្អូនទាំងអស់គ្នាឆ្ងល់ថាហេតុតែបានជាក្រុមការងារគាត់សួរពីព័ត៌មានរបស់បងប្អូនបងប្អូននេះច្រើនមែនពិសិដ្ឋគាត់សួរលេខទូរស័ព្ទផងសួរឈ្មោះពេញផងនិយាយឆ្ងល់ទេបាទអត់អូខេមានអ្នកឆ្ងល់មានអ្នកអត់អញ្ចឹងនេះជាមូលហេតុដែលយើងត្រូវការលេខទូរស័ព្ទហើយឈ្មោះបងប្អូនទាំងអស់គ្នាដើម្បីចុះឈ្មោះចូលក្នុងប្រព័ន្ធផ្សាយរបស់យើងហើយពេលដែលចាប់កម្មវិធីឬក៏ពីថ្ងៃក្រោយយើងនឹងផ្ដល់ username password ដែលបងប្អូនទាំងអស់គ្នាអាចមើលវីដេអូថ្ងៃនេះពេញមួយថ្ងៃនេះឡើងវិញហើយមានសម្ដែងច្បាស់នឹងរូបភាពហើយបងប្អូនអាចមើលបានជារៀងរហូតផងដែរហើយដល់អាទិត្យថ្លៃយល់ទេបងយល់អត់វាយល់អត់ទេដៃឲ្យលោកគ្រូវីដេអូនេះយើងលក់សម្រាប់អ្នកផ្សេងដែលសម្រាប់ការនៅនៅនៅអត់ទេការរបស់យើងផ្ខគ្នាថ្ងៃនេះគឺយើងពីរដល់អាទិត្យថ្លៃអេយ៉ាអញ្ចឹងក្រុមការងារគាត់បានតេតតងមកប្រកាសឡើងវិញអញ្ចឹងដូច្នេះមិនចាំបាច់ថតវីដេអូមិនចាំបាច់ថតសម្លេងទេហើយបងបារម្ភខ្លាចស្ដាប់មិនទាន់បងប្អូនទាំងអស់គ្នាថ្ងៃនេះជាយើងស្ដាប់ប្រកាសច្រើនស្ដាប់បានប៉ុណ្ណាយកប៉ុណ្ណឹងយកតែប៉ុណ្ណឹងទៅបានហើយព្រោះយើងមានវីដេអូ backup ដែលគេយើងអាចស្ដាប់ឡើងវិញបានជារៀងរហូតតទៅជាការល្អទេបាទល្អទេមកទីបងប្អូនទាំងគ្នាថ្ងៃនេះគឺយើងមានក្រុមការងារពិសេសរបស់យើងដែលនឹងបម្រើបងប្អូនទាំងគ្នាជាអ្នកបម្រើបងប្អូនទាំងគ្នាថ្ងៃនេះជាសេវាម្ដងដូច្នេះបើសិនជាបងប្អូនទាំងគ្នាត្រូវការអ្វីគ្រាន់តែលើកដៃទេបាទនេះគាត់នឹងមកគ្រាន់តែលើកដៃត្រូវការទឹកត្រូវការវិញត្រូវការកដាស់ថែមឬឯកសារផ្សេងៗបន្ថែមត្រូវការជំនួយឬបន្ថែមគ្រាន់តែលើកដៃក្រុមការងារគាត់នឹងចូលទៅស្ដាប់ស្ដាប់ដូច្នេះគ្រាន់តែលើកដៃបងប្អូនទាំងនេះនឹងទទួលបានដែរអូខេលើកលែងតែបងប្អូនត្រូវការទៅទៅទុកទឹកយើងមានពេលសម្រាប់ដែរប៉ុន្តែបើសិនជាយើងក្រំមិនបានទេអូខេយើងនៅដើរទៅស្ដាប់ស្ដាប់ទៅតែជិះវាងសម្រេចរំខានជិះវាងការនិយាយគូសាប់អញ្ចឹងបើសិនជាត្រូវការទឹកត្រូវការបិចត្រូវការអ្វីផ្សេងគ្រាន់តែលើកដៃអូខេអូខេបងប្អូនទាំងគ្រួសារពីរាល់អូខេខ្ញុំក៏ផ្លេចណែនាំខ្លួនរបស់ខ្ញុំដែរបងប្អូនស្គាល់ខ្ញុំអូខេតាកណ្ដាលអមែនទេខ្ញុំឈ្មោះសាក់សៃឡាជាក្រុមការងាររបស់លោកគ្រូស៊ីសុផលផងដែរបងប្អូនទាំងនេះហើយបន្តទៅតកតងពីច្រើនពីសម្ដែងរបស់ខ្ញុំផងដែរអញ្ចឹងបងប្អូនទាំងនេះយល់អំពីគោលការណ៍ដែលបងប្អូនគ្នានឹងទទួលបានច្រើននេះមែនទេទី1បတ်សម្ដែងទូរស័ព្ទដៃទី2មិនចាំបាច់ជាយាមថតរូបស្លាយរបស់យើងទេយើងមានស្លាយតែជូនបងប្អូនទាំងនេះនៅដៃហើយស្រាប់ទី3មិនចាំបាច់ថតសម្ដែងថតវីដេអូអ្វីទេព្រោះយើងនឹងឲ្យវីដេអូពេញមួយថ្ងៃនេះជូនបងប្អូនទាំងគ្នាដល់ទឹកផ្លែហើយមើលបានជារៀងរហូតអស់ចាយបងប្អូនទាំងគ្នាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរពេលវេលាដែលបងប្អូនទាំងគ្នារង់ចាំបានមកដល់ហើយដូច្នេះសូមបងប្អូនទាំងគ្នាអាចមេត្តាងើបឈរឡើងបន្តិចដើម្បីស្វាគមន៍គ្រូបណ្ដោះបណ្ដារបស់យើងគឺលោកគ្រូសៀវសុផលទាំងអស់គ្នាបាទបាទអរគុណ
បាទគួរចោអរគុណរំភើបខ្លាំងមែនទែនបងប្អូនម្នាក់បានមើលខ្ញុំឡៃពាក់មួកពាក់មួកយ៉ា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 រំភើបកាលពី10ឆ្នាំមុនខ្ញុំបានដាក់កោដៅមួយថានឹងប៉ះពាល់ជីវិតមនុស្សហើយមានការផ្លាស់ប្រែផ្លាស់ប្ដូរជីវភាពរបស់គាត់ខ្ញុំដាក់កោដៅតាមមួយលានអ្នក10ឆ្នាំមុនពេលខ្ញុំដាក់កោដៅខ្ញុំថាខ្ញុំអាចធ្វើបានខ្ញុំជឿតអាចធ្វើបានប៉ុន្តែធ្វើយ៉ាងម៉េចខ្ញុំអត់ដឹង10ឆ្នាំមុនអ៊ីនធឺណិតក៏ពិបាក Facebook ក៏មិនទាន់ដើរល្អប៉ុន្តែឆ្នាំ2016បងប្អូនម្នាក់ធ្លាប់ឃើញរូបខ្ញុំ2016កន្លងខែ7ចាប់ដៃមួយសទ្ធិដែលមានលុយជាងគេនៅប្រទេសកម្ពុជាខ្ញុំត្រូវបានគេឲ្យលុយ $50,000មកផ្សាយលក់កម្រង $45,000,000សម័យមើល $50,000ដល់មើលច្រើនទេមួយថ្ងៃខ្ញុំចាយលុយ $500ក្នុង Facebook ក្នុងស្រុកខ្មែរអ្នកណាឲ្យតែមាន smartphone នឹងតែលោតមួយថ្ងៃ10ដងចុះស្អីតែប៉ែនេះមិនមែន friend មួយខ្ញុំលោតរហូតចឹងហើយនៅកូរ៉េក៏ខ្ញុំដាក់មកដល់ដែរមួយថ្ងៃ500 3ខែអស់ $45,000ខ្ញុំបានទៅដល់មនុស្សប្រហែលជា6លានអ្នកក្នុងរយៈពេល3ខែនៅស្រុកខ្មែរទៅតាណាគេថាដូចក្លឹបជួបហ៎គេសួរដូចក្លឹបជួបហ៎ហើយគេជួបមេធំរបស់ខ្ញុំពេលគាត់ទៅម៉ាសាគេថាខ្ញុំស្គាល់ពូគេថាអីឯងល្បីដល់ប៉ុណ្្នឹងផងទៅម៉ាសាគេស្គាល់ដែរថាខ្ញុំឈ្មោះអីថាខ្ញុំអត់ស្គាល់ឈ្មោះពូឈ្មោះអីទេតែខ្ញុំស្គាល់ឈ្មោះពូម្នាក់ទៀតថាណាគេពូសៀវសផលថាមកចឹងពូក្នុងទូរស័ព្ទខ្ញុំលោតរុកគាត់មួយថ្ងៃ10ដងមួយពូគាត់ថាអាលុយលោតនឹងលុយខ្ញុំនេះឲ្យណាអូខេកោដៅនឹងក្តីសបិនខ្ញុំទៅនឹងរោឃើញពេលខ្ញុំអាយុ40មកបងម្នាក់ធ្លាប់ឃើញខ្ញុំពាក់អាវប៉ារ៉ាមួយទូតអាមេរិកដាក់នៅ Facebook យ៉ាធ្វើការមួយទូតអាមេរិកពាក់កៅអៅប៉ារ៉ាទៅហ៊ានដើរធ្លាក់លូពួកយើងមោទរភាពប៉ុន្តែល្អតែមើលអត់ល្អស៊ីទេអត់មានកោដៅក្តីសបិនវល់វល់កោដៅវល់វល់ម៉ាអ្នកកោដៅវល់វល់ហើយក្តីសបិនក៏វល់វល់ដែរវល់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 អាយុ40តែខ្ញុំធ្វើការតាំងពីអាយុ9 10ជាប្រធានរញ្ញវត្ថុអាយុ9 10មកអ្នកឃើញនឹងថតនឹងថតមួយស៊ីម៉ាក់ទូតអាមេរិកអស់មួយអូនតាយ៉ា9 10ប្រធានរញ្ញវត្ថុ9 10
ែអត់ដឹងខ្យល់ទេដឹងតែលហើយអត់យល់ទេទាំងអស់ដូចបងប្អូនដែលមកប្រទេសកូរ៉េដែលមានសុកសុកចេញពីប្រាក់ខែ200 500ឡើងមក1500 2000អញ្ចឹងដូចគ្នាសម័យមើលកូនអ្នកក្រម្នាក់គ្រាន់តែមានក្តីសប្បិនហើយក៏អាចបានដូចអ្វីដែលខ្លួនឯងចង់តែអត់ទាន់ត្រៀមខ្លួនរួចខ្ញុំចង់បានអីបាននឹងខ្ញុំចង់បានអីបាននឹងក៏ខ្ញុំមានក្តីសប្បិនខ្ញុំអត់ខ្វល់ខ្ញុំអានខ្ញុំចង់ក្តីសប្បិនខ្ញុំចង់បានអីបាននឹងចង់បានអីបាននឹងប៉ុន្តែមានឆ្ងល់នេះហេតុអីបានអត់ជាប់យូរចង់បានអីបាននឹងចង់បានអីបាននឹងតែនៅអត់យូរទេនៅតែមួយឆ្នាំទៅវិញដោយតាអង្កលក្រអត់ទាន់ក្រទេដល់ទើបតែមានបានដឹងលហាមម៉ាអ្នកអង្កលអត់លុយអត់បាក់ដល់ពេលប្រាក់ខែ1500លហាមហ្មងម៉ាអ្នកលើដៃវល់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 រត់ទៅរត់មករហូតមែនទេសម័យមើលទៅបើយើងជាផ្ទាំងស៊ីបមួយថ្ងៃគេបាញ់ប្រហែលដងទៅយើងអត់មានគោដៅយើងទៅជាអីគេផ្ទាំងស៊ីបថ្ងៃគេបាញ់រហូតកាលពីក្មេងមិនដែលដើរដើរឃើញស្វាយមួយអញ្ចឹងយកដាក់មកអត់ធ្លាក់ធ្លាក់តែយូរយូរនេះខ្វាក់ចោលក៏ត្រូវដែរពោះចោល10នាក់100នាក់ត្រូវមួយហ្នឹងមែនទេគ្រោះថ្នាក់បំផុតគឺយើងអត់មានគោដៅអត់មានគោដៅយើងខ្លាចជាផ្ទាំងស៊ីបរបស់គេមកគេបាញ់រហូតខ្ញុំមិនដឹងថាបងប្អូននៅទីនេះជួបរឿងយ៉ាងម៉េចទេអ្នកណាក៏ជួបរឿងហ្នឹងដែរពួកខ្ញុំឆ្លងមកដល់អាយុ40 19ដល់40ហ្មង21ឆ្នាំព្រោះនៅអត់មានគោដៅអាយុ19ឆ្នាំរកចំណូលមួយខែបាន $10,000 សម័យមើល crazy មែននេះដល់អាយុ32រកចំណូលបានមួយខែ $100,000យ៉ាងម៉េចដែររត់តក្រេរត់តក្រេស៊ីជាងនឹងទៀតឆ្នាំ2006ខ្ញុំធ្វើសិក្ខាសាលាអញ្ចឹង2007ថ្ងៃ28ខែ1 2007នៅសន្តិគមអិនតខនហៅឡាអញ្ចឹង800នាក់6ខែរកបានលុយ1,000,000សម័យមើលធ្វើការធម្មតាប្រាក់ខែ1,000ជាងមានគំនិតល្អទៅនិយាយមួយគេ6ខែរកបាន1,000,000សម័យមើលមានបើអ្នកក្រមានលុយ1,000,000ទិញអីផ្ទះវិឡាមួយផ្ទះល្វែងនៅកែងផ្សារមួយហើយឡាន3ជិះយន្តហោះ business class ញ៉ាំអាហារហាងថ្លៃមួយឆ្នាំក្រោយជិះពាក់លុយគេ1,000,000ចាំទិញផ្ទះជិះពាក់គេបាទហើយមានអ្នកមានលុយច្រើនម៉ាអ្នកដែលអង្កលក្រខ្ចីលុយគេបានដល់ពេលគាត់តែមានប្រាក់ខែចាប់ដើមគេហៅឲ្យលុយខ្ចីម៉ាអ្នកនៅកូរ៉េធនាគារតេសួរត្រូវការលុយហ៎បន្ទាប់ពីសេសួរត្រូវការលុយសញ្ញាឲ្យសួរអង្កលបងលុយដូចយឺត3ថ្ងៃហ៎យឺត5ថ្ងៃហ៎ថ្ងៃនេះយើងនឹងឃ្លៀបញ្ហាហ្នឹងកុំថាឡើយយើងនៅក្មេងនៅទីនេះមានបញ្ហាសំបីតែអ្នកនៅប្រទេសខ្មែរអតិជនខ្ញុំរើថ្ងៃមានអាយុ63មានអាយុ65មានអាយុ50ជាងហើយថា
ខ្ញុំបើបានក្រដូចអ្នករត់ទៅដប់វិញនឹងល្អប៉ុណ្ណាទេហើយអ្នកក្រនឹងថាបើបានដូចអាតានឹងនឹងល្អប៉ុណ្ណាទេដែលឃើញរូបក្នុង Facebook ជិះឡានឡង់សឺហើយកូននេះហើយអ្នកជិះម៉ូតូនៅក្បែរមើលវិញទៅវិញទៅមកណាយល់ទេអ្នកក្រចង់មានអ្នកមានចង់ក្រហេតុអីបានអញ្ចឹងអ្នកក្រចង់មានបាទអ្នកមើលទៅឃើញមានចង់ក្រវិញអ្នកអត់តន់ជួបនៅទីនេះមានប្រមាណមានប្រហែលជា10ទៅ 20% ចង់ក្រប៉ុន្តែដឹងក្រធ្វើម៉េចលើដៃបើវាអំណល់គេហ៎វាសួរធ្វើការកレសល់ប៉ុន្មានហើយសល់តែ 20,000 ទៀតរួចគ្នាម៉ាអ្នកសល់ 10,000 សល់ 20,000 កុំខ្មាស់គេខ្ញុំក៏ជិះលុយគេដែរខ្ញុំក៏ឆ្នាំ2009ដល់ឆ្នាំ2013 2009ខ្ញុំជិះលុយគេ1,339,000អ្នកឆ្នាំ2013មិនសងគេរួចប៉ុន្តែម្ចាស់បំណុលទាំងអស់របស់ខ្ញុំខ្លាចជាដៃគូខ្ញុំទាំងអស់ជិះលុយយើងជិះលុយគេច្រើនណាស់ខ្ចីលុយគេអ្នកថ្មីឲ្យបានមែនទេចៃថែចៃថែតាំងឯនេះយើងនឹងឃ្លីថាដោះមិនយើងមិនអាចឈឺថ្មិញទៅរោពេតបេះដូងទេពេតថ្មិញឈឺច្រមុះទៅរោពេតច្រមុះមែនទេហើយមានបញ្ហាបំណុលទៅដុកទ័រអីបើអ្នកស្គាល់ថាយើងជាដុកទ័របំណុលយ៉ាច្រើនឆ្នាំ2012មានអ្នកស្គាល់ឌួងសូរីដាតែនៅអាស៊ីនេះអ្នកជំនាញអញ្ជើញខ្ញុំទៅសភាថាចង់និយាយពីភាពជោគជ័យខ្ញុំថាអត់តនេះរឿងថ្ងៃរលួយបងឲ្យផ្ទះម្បានមកជោគជ័យថ្លៃផ្ទះ250រលួយបងចង់បានមកនិយាយភាពជោគជ័យប៉ុន្តែខ្ញុំមានរឿងនិយាយមួយគឺនិយាយពីបរាជ័យរបស់ខ្ញុំបើចាប់អារម្មណ៍ខ្ញុំទៅនិយាយបានខ្ញុំនៅជិះពាក់លុយគេបាយ500,000ទៀតមិនរួចប៉ុន្តែចង់និយាយពីភាពបរាជ័យខ្ញុំនិយាយបានដល់តាមិនដែរឃើញណានិយាយបរាជ័យផងអញ្ចឹងលោកគ្រូឡើងនិយាយទៅចុះខ្ញុំក៏និយាយពីភាពបរាជ័យតើប៉ុតខ្ញុំត្រូវរលុយសងគេអត់រួចទេខ្ញុំរោគកលឹះអត់រួចដែរហ្នឹងជាប់កាំងដូចអ្នកនរគ្នាខ្លះជាប់កាំងអញ្ចឹងប៉ុន្តែដល់ពេលខ្ញុំចូលទូទាស់ខ្ញុំចេញគំនិតមួយថាវ៉ាវក្រពូចគ្រប់ការបរាជ័យតែងតែមិនសល់នៅក្រពូចមែនទេអញ្ចឹងខ្ញុំសូរីដាភ្លាត់មាត់ថាខ្ញុំថាដុកទ័រអំណុលថាចាដុកទ័រអំណុលអញ្ចឹងខ្ញុំក៏បើក clinic ព្យាបាលអំណុលទៅខ្ញុំចាប់ដើមយកលុយពីអតិជនបានអុកញ៉ាមួយចំនួនជពាក់លុយគេច្រើនពីអីគេច្រើនខ្ញុំយកបាន 50,000 70,000 100,000ជពាក់លុយគេ5លាន3លានខ្ញុំឆាតសេវាបានរហូត50,000 100,000ហូតតែខ្ញុំសងលុយគេរួចវាជាហេតុការណ៍មួយអស្ចារ្យប៉ុន្តែថ្ងៃនេះខ្ញុំនឹងនាំអ្នកនរគ្នាទៅឲ្យឆ្លងមកតង់មកតង់តង់តង់ថាខ្ញុំជាប់ហេតុអីបងខ្ញុំជាអំណុលគេហេតុអីបងខ្ញុំក្នុង
្នុងកំពុងជាប់អំណុលគេមានអារម្មណ៍ហ្មេចខ្ញុំដឹងថាអ្នកទៅពាក់អំណុលគេមានអារម្មណ៍ថាហ្មេចឯងពាក់អំណុលគេហើយដោះយ៉ាងហ្មេចហើយព្យាយាមដោះមិនយូរហ្មេច4ឆ្នាំខ្ញុំបកអង្វិញថាបើខ្ញុំដឹងនៅអ្វីកំពុងដឹងបច្ចុប្បន្ននេះខ្ញុំដោះតែ6ខែខ្ញុំដោះឲ្យបងស្រីចន្ទធវីធ្វើការនៅកូរ៉េដែរមកអ្នកឆ្លាក់មើលវីដេអូហ្នឹងជពាក់គេ62អ្នកមានផ្ទះតែមួយឯងជពាក់នេគីនៅសល់61អ្នកនេះអត់មានអត់មានរបស់ធានាទេនៅយើងក្រដោយសារមានមុខមាត់តាបើខ្ចីគេបានតែម្នាក់ឲ្យប៉ុណ្ណឹងអត់ក្រទេយកផ្ទះទៅប្រចាំគេគេឲ្យតែ 50% មែនទេរកមិនបានដាច់ទៅលក់ផ្ទះសងគេតែមុខមាត់នឹកខ្ចីគេនោះចៃមួយចៃមួយចៃមួយសងមួយដើម្បីកុំឲ្យយូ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 ទៅមិនវាន់អីគេវាន់កគេឲ្យរកជពាក់គេជុំកោះហ្នឹងខ្ចីយកនោះទិសខាងកើតដល់ទិសខាងលិចសងអាទិសខាងកើតចៃទិសខាងជើងសងអាកើតដល់លិចត្បូងសងយូជុំទិសហើយជពាក់លុយគេជុំទិសហ្នឹងវាន់កហ្មងបាទអូខេដើម្បីឲ្យកម្មវិធីយើងនេះទៅបានរលូនល្អខ្ញុំជឿជាក់ថាអ្នកនរគ្នាថ្ងៃនេះមានធម្មពលម៉ាអ្នកមានធម្មពលនៅលើដៃតិចអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាមានធម្មពលអ្នកនរគ្នាឡើយអញ្ចឹងដាក់ប៊ិចធ្វើចុះសិនហើយក្រុមការងាររបស់យើងនឹងជួយអ្នកនរគ្នាដោយលោកគ្រូសិលាមិញថាចាំបានទឹកក៏ដកមកចਿੰញទឹកចង់បានអីដកនេះមកក៏លើកដៃបានដែរតែបើចង់ទំនោមចង់ទៅប្រគុណពួកយើងអត់អាចផ្សែងទៅបានទេគាត់ណដើរយឺតទៅហ្មងទៅអត់មានថាញ៉ៃចង់ទៅបន្ទប់ទឹកធ្វើម៉េចខ្ញុំអត់ខ្ញុំតាកតោអតាឡើយគេអត់មានអាក្រេស្នែងហ្នឹងបើមានខ្ញុំនឹងទៀតមកផ្សែងទៅហ្មងបាទអូខេអញ្ចឹងយើងមានក្រុមការងារចង់ឲ្យក្រុមការងារយើងបង្ហាញមុខតាក្រុមការងារយើងម៉ោងឯនេះមិនមែនហ្វ្រីណាក្រុមការងារបងលុយយើងមានកូនសិស្ស200នាក់ដែលជាសិស្សចំណិតប៉ុន្តែយើងរើសយកតែ50នាក់ទេអ្នកដែលមានចិត្តចង់បំរើសិស្សប្អូនអ្នកនរគ្នាជាសិស្សប្អូនរបស់ពួកគាត់ជាដៃគាត់មួយហើយយើងដូចជាកូនក្មេងងូងក់ច្រើនយូយូខឹងលើខឹងលើម៉ាអ្នកបានមើលវីដេអូអត់កំបាំងអ្នកចំបាំងរបស់ខ្ញុំហើយម៉ាអ្នកមើលឲ្យភ្ញាក់ហ្មងពេលពងដេកម៉ាអ្នកមើលឲ្យដាក់កាសដេកអូអូស្អីចឹងម៉ាអ្នកមើលឲ្យភ្ញាក់ខ្លះមើលវីដេអូខ្ញុំឲ្យដេកស្រាប់ទៅដេកលក់ដល់កន្លែងមួយអូយោជុំស្អីគេចឹងថ្ងៃនេះក្រុមគ្រូបងក្រុមសិស្សច្បងបងលុយពួកខ្ញុំអត់ចង់អីដែលពួកឲ្យពួកគាត់យល់ពីតម្លៃបងលុយដូចគ្នាអីដូចគ្នាហើយអ្នកបំរើ50នាក់ហ្នឹងគឺរើសទៀតយកមានចេះតែខ្ញុំចង់អត់ចាប់ទេអ្នកណាចង់បំរើលើកដៃពោះក្នុង200នាក់ក៏យើងរើសយកតែ50នាក់មកទេ
អត់មានអ្នកណាសិតតែមានចង់ចង់បានទេចឹងត្រៀមនៅបងប្អូនអ្នកអំឡាយើងមកផ្លូវនេះហ៎អឺជីវ័នមកអូខេសូមស្វាគមន៍សិស្សច្បងយើងទាំងគ្នាមួយបាទងើបឈរទាំងគ្នាស្វាគមន៍សិស្សច្បងយើងពួកយើងទាំងអស់គ្នារួមសប្បាយជាមួយនឹងបងយើងថ្ងៃនេះយើងជាយើងឲ្យតែអីគេអំពើនេះអត់តាមពើយើងគឺជាក់ថាជីវិតយើងអត់មានបងគេថាជីវិតគឺលំបាកបើសិនជាមិនលំបាកទេអត់មានជីវិតទេប្រែខ្មែរថាជីវិតប្លុកខាតហ្នឹងបែរថាម៉េចរឹងបើមិនរឹងអត់មានពួកយើងទេទេព្រមទាំងអស់គ្នាយកសំឡេងមកចាំហ៎អូខេអរគុណចាចាក់ខ្លាំងយើងរងតោះគ្នាមួយមុននឹងទៅត្រូវមានការអំពើហ៎ស្លាកលេងអរគុណអរគុណបងអរគុណលេងអរគុណវូបាត់ភ្លេងថ្មីចង់វ៉ាក់ផ្លែតោះចៃគូរួមឲ្យសប្បាយយុវវ័យកុំខ្វល់ខ្វាយចូលមកនេះរួមទាំងអស់គ្នាគ្រប់ទិវា Don't forget Party start let's say okay ជាពិសេសឡើងមកឡើងមកបាក់អបសុំគ្នារួមនេះឡើងមកលេងបាល់ស្ដាប់បទនេះមានអារម្មណ៍ល្អលេងកីឡាតាមសួនច្បារស្ដាប់បទនេះមានអារម្មណ៍ល្អក្នុងការហាត់ប្រាណអាចរួមបានពេលហាត់ប្រាណទៅទីណាតាមសមត្ថភាពជាពិសេសរួមធំបាសប្បាយណាស់ជាមួយនឹងបាទបងអូនគាត់ចេះចេះចេះអពុនឹងមីគាត់ចេះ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 តាននឹងយើងចេះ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 បងទាំងអស់គ្នាគាត់ចេះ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 បងអូនគាត់ចេះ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 ពូហើយនឹងមីគាត់ចេះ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 តាយាយគាត់ចេះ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 បងទាំងអស់គ្នាអើបាទថ្ងៃនេះមុននឹងរៀនត្រូវស្ទួតឲ្យខ្លាំងទេអេលុយណែចេញចេញចេញពីកាយរបស់គេចេញពីកាយចូលអញ្ជើញលេងអំភ្លេងគេលេងហើយបងប្អូននៃកុំនៃកន្តាយឡើងមករួមកុំនៅទ្រាំពួនសុំងំអំជាដល់ណាចាប់ចូលមកកំឡោះក្រមអំពូលីខ្លួនចាប់រស់ទៅ25ខែក្រោយខុសឆ្គងទីទួចពេលជុំគ្នាសុំកុំប្រកាន់ព្រោះយើងជាខ្មែរសុំបងប្អូនខ្មែរដែលរស់នៅឆៃឯនេះសមុទ្រដូចជាអាមេរិកកាណាដាអូស្ត្រាលីប៉ារីឆៃណាម៉ែនៅកូរ៉េនៅជប៉ុននៅស្រុកថៃនិងគ្រប់ប្រទេសដែលមានខ្មែរយើងតោះចូលមករួមលេងសប្បាយជាមួយនឹងបងជាដៃមួយមុនចាប់ដើមទៀតម៉ាក់អ្នកបានមើលវីដេអូនៅ YouTube របស់ខ្ញុំទាំងអស់គ្នាមែនទេអត់ទៅបានមើលបើម៉ាក់អ្នកមើល10ដងមើលវីដេអូខ្ញុំបាន10ដង10វីដេអូអូខេថ្ងៃនេះ
ខ្ញុំសូមណែនាំបន្តិចបើដែរអ្នកណាអត់ស្គាល់ខ្ញុំណែនាំនៅក្នុងវីដេអូព្រោះវីដេអូនេះយើងនឹងចែកនឹងលក់ទៅអ្នកដែលអាចបានមកចូលរួមថ្ងៃហ្នឹងខ្ញុំធ្វើអ្វីខ្ញុំធ្វើតែម្ដងធ្វើម្ដងហើយប្រើបាន1000ឆ្នាំយើងរងថ្ងៃយើងធ្វើការរងថ្ងៃមែនទេដែលធុញទេខ្ញុំរកអត់កំបាំងមួយឃើញធ្វើអីធ្វើតែម្ដងតាំងនេះធុញហ្នឹងដែលជាង20ឆ្នាំចេះវីដេអូនេះខ្ញុំធ្វើហើយខ្ញុំថតទុកហើយលក់នៅក្នុង website របស់ខ្ញុំតែសិស្សយើងដែលមកទីនេះយើងនឹងបានមើលមួយជីវិតចែកម្លេះឲ្យមិត្តភក្តិមើលឲ្យប្រពន្ធឲ្យកូនមើលពេលតាមករៀនម្នាក់ឯងចែកម្លេះដល់អ្នកណាក៏បានព្រោះហេតុអីយើងមានរបស់ល្អយើងមានកលឹះល្អបើយើងអត់ចែកម្លេះឲ្យគេមានទោសព្រមតន់មានទោសព្រមតន់វិជាប្រវត្តិសាស្ត្រមួយនៅក្នុងប្រទេសកម្ពុជាតាំងពីប្រទេសកម្ពុជាកកើតមកអត់ទាន់មានអ្នកណាអាចមានចិត្តលាយធ្វើអាហ្នឹងម៉ាអ្នកធ្លាប់យល់ស្របមួយខ្ញុំព្រោះយើងតែចែកម្លេចដល់អ្នកក្រោយយើងឃើញកឡុកយើងអត់បាត់តែកឡុកអត់ព្រមលុបកឡុកចេះយើងដឹងយើងជិះវៀងដឹងជិះវៀងអ្នកក្រោយមកមិនខ្លួនខ្លួនដូច្នេះខ្ញុំមើលទ្រឹស្ដីរបស់លោក Bill Gates គាត់ថាបើសិនជាចំនួនរបស់អ្នកមិននៅក្នុងអ៊ីនធឺណិតអ្នកនឹងចេញពីចំនួនខ្ញុំមានចក្ខុវិស័យប្រហែលឆ្នាំមុនតែខ្ញុំធ្វើអត់ចេញតែ2ឆ្នាំហ្នឹងទេខ្ញុំធ្វើចេញwebsite របស់ខ្ញុំធ្វើ2ឆ្នាំហើយចាប់ដើមម្ដងទៀតដែលខ្ញុំដេកក៏បានលុយខ្ញុំទៅដើរនៅខ្ញុំទៅលេងកូនខ្ញុំនៅហ្វាំងឡង់ក៏លុយចូលខ្ញុំធ្វើតែម្ដងហើយវីដេអូដែលខ្ញុំចែកម្លេះឲ្យពួកយើងដែលយើងចោះឈ្មោះពួកគ្នាចោះឈ្មោះហើយខ្ញុំចែកម្លេះវីដេអូឲ្យដាក់វីដេអូឲ្យហ្នឹងគឺដូចវីដេអូទីផ្សារមួយអ្នកបានមើលទីផ្សារហើយអូខេវីដេអូទីផ្សារ199ដុល្លារឲ្យហ្វ្រីនេះយើងមើលហើយដាក់មិនដាក់ប្រដងទៀតខ្លាចគេឡាច្រើនពេកទៅបាត់ share បន្តមកក្រុមទៀតមកក្រុមទៀតតែពួកយើងអត់បានចាប់អារម្មណ៍ថានឹងមានតម្លៃវីដេអូអាចកំបាំងអ្នកចំបាំង199ដុល្លារមកអ្នកបានមើលខ្ញុំដាក់ឲ្យអ្នកនេះមើលហ្វ្រីតិចទៀតមើលនៅ YouTube លេងឃើញទៀតមើល YouTube លេងឃើញនៅក្នុង website វីដេអូអាចកំបាំងសុភមង្គលជាកូនសោតរូបភាពជោគជ័យ199ដុល្លារវីដេអូចង់មានស្រួលសម្រាប់កូរ៉េ199ដុល្លារសត្វតែវីដេអូដែលមានតម្លៃទាំងអស់យើងស្គាល់គ្នាតាំងពីមិនទាន់បានជួបគ្នាមែនទេនៅក្នុង Facebook page Facebook group របស់យើង
ពួកខ្ញុំថ្ងៃនេះគឺយើងមកធ្វើអីជាក់ស្ដែងជាក់ស្ដែងនិយាយត្រប់លឺហើយគេនិយាយទ្រឹស្ដីទ្រឹស្ដីមែនទេតែធ្វើម៉េចអ្នកណាក៏ដឹងដែរចង់ធ្វើអ្នកមានធ្វើម៉េចចង់ដឹងអ្នកមានធ្វើអ្វីធ្វើអ្វីធ្វើអ្វីតែធ្វើម៉េចអញ្ចឹងថ្ងៃនេះយើងនឹងនាំគ្នាទៅមើលអ្វីដែលខ្ញុំនឹងបង្រៀនថ្ងៃនេះគឺជាគោលការណ៍ជាគោលការណ៍ហើយគោលការណ៍ហ្នឹងវាមានតម្លៃ 1,000 ឆ្នាំទៀតនៅតែមានតម្លៃប្រើបាន 10,000 ឆ្នាំទៀតនៅតែមានតម្លៃប្រើបានថ្ងៃនេះអ្នកដល់នេះកំពុងមើលខ្ញុំហ្នឹងអាចពេលខ្ញុំស្លាប់ទៅហើយក៏ឃើញខ្ញុំដែរថ្ងៃនេះថ្ងៃទី17ខែ2 2018 17ខែ2 2018ខ្ញុំចូលទៅក្នុងវីដេអូអ្នកដល់នេះមើលខ្ញុំអាចខ្ញុំអត់នៅទេខ្ញុំតបាត់ហើយប៉ុន្តែអ្នកនេះស្ដាប់សំឡេងរបស់ខ្ញុំមិនមែនសំឡេងខ្មោចទេណាតើមើលជប់ខ្មោចលោកគ្រូបាទនេះពួកយើងដឹងទេថាមនុស្សយើងអត់រស់នៅក្នុងផែនដីនេះមករហូតទេមែនទេយើងដឹងទេថាយើងនឹងទៅវិញប៉ុន្តែអ្នកនេះមានតែឆ្ងល់ថាចុះគាត់កើតមកហើយស្លាប់ទៅវិញវាក៏ពិបាកដែរមកអ្នកឆ្ងល់ឡើងតើតើក៏កើតមកហើយស្លាប់ទៅវិញដែរហើយមិនចាំពិបាកមែននេះក៏វេទនាមែនចឹងថ្ងៃនេះឆ្លងឯនឹងហើយពួកយើងលេងបាក់ហ្មងលេងបាក់ហ្មងខ្ញុំជិះពាក់លុយគេច្រើនក៏ឆ្នាំ2000ជាងជិះពាក់លុយគេខ្ញុំធ្វើដំណើរទៅមកហ្វាំងឡង់បើថាជិះពាក់លុយគេមិនធ្វើដំណើរទៅមកអានឹងជិះពាក់លុយគេតាយើងជិះពាក់លុយគេហើយយើងអត់ដាបានដាទៅវិញទៅមកបានណាយើងរកលុយសងគេគឺអ្នកខ្លះជិះពាក់លុយគេហើយចងកថាងាប់ជិះពាក់លុយគេសោះចងកវិញហើយកមិនដឹងអីជិះគូនឯងជិះពាក់លុយគេសោះចងកហើយខ្លះទៅដាក់ថ្នាំបំពុលសម្រាប់ប្រពន្ធកូនទៀតហើយម៉េចគូនឯងនឹងនៅធ្វើបាបគេប៉ុណ្ណឹងចង់ទៅយកគេទៅជាមួយស្លាប់តែឯងទៅគេយកប្តីយទៀតយោពុនទៀតមែនទេយើងជិះពាក់លុយតែយើងតែឲ្យទៅថាអស់សង្ឃឹមខ្លួនយើងទៅដាក់ឋានអីក៏ចងកអីក៏ធ្វើអត្តឃាតខ្លួនឯងអត្តឃាតគេផងអត់តាក់ទងទេលុយគ្រាន់តែជាกระดาษលុយគ្រាន់តែជាกระดาษដូច្នេះខ្ញុំថតវីដេអូទុកនេះក្នុងគោលបំណងឲ្យក្មេងចំនួនក្រោយ1000ឆ្នាំទៀតនៅតែមើលខ្ញុំប៉ុន្តែមិនមែនមើលខ្មោចគូសៀវផលមើលគូសៀវផលទៅមែនតែនៅមានសម្លេងក្នុងវីដេអូនឹងរហូតយើងដឹងហើយដូនតាយើងដែលស្លាប់ទៅចោលយើងក៏ធ្លាប់ទៅឃើញគាត់ជួបគាត់តែឥឡូវគាត់ត្បတ်ហើយហើយមិនយើងមិនយកបទពិសោធន៍នឹងមកហើយបីមិនយើងនៅតែខំប្រឹងហើយយកមកធ្វើអីហើយមិនយកមកធ្វើអីទៀតយកមកបំផ្លាញទៀតមកអ្នកដែលខ្ចីលុយគេមកបំផ្លាញចោលលើដៃទៅខ្ញុំដឹងហើយអរនេះមិនបាច់ដឹងខ្ញុំមែនទេខ្ញុំខ្ចីលុយគេយកឲ្យពួកម៉ាក់ខ្ចីតែពួកម៉ាក់វាមិនសងទេអញ្ចឹងថ្ងៃនេះយើងនឹងបោះចោលនៅទម្លាប់ចាស់ជំនឿចាស់ដែលយើងនៅតែអនុវត្តម៉ាក់អ្នកទិញទៅដោះគោហ៊ូទលេគេ discount 90%មកអ្នកតេញគេដាក់ទៅដោះគោហូតលេមួយឆ្នាំហើយតែ discount 98% តេញហ៎ខ្ញុំជឿជាក់ថាអត់តេញទេប៉ុន្តែបើយើងអត់ស្គាល់គេអត់ដាក់តលេ
ទីញ៉េថ្ងៃនេះយើងនឹងរៀនពីចំណេះដឹងមើលទៅដោះកូននោះគោះទៅលេមនុស្សលេក៏ដោយឲ្យទោះជាគេមិនដាក់ថ្ងៃទៅលេក៏ដោយមកអ្នកត្រូវបានមើលវីដេអូខ្ញុំប្រវត្តិរបស់ខ្ញុំក្នុង YouTube ខ្ញុំនិយាយប្រវត្តិរបស់ខ្ញុំហេតុអ្វីត្រូវបង្វឹកមនុស្សសិស្សសផលខ្ញុំរៀននៅមហាវិទ្យាល័យបញ្ញាសាស្ត្រឆ្នាំទី3ខ្ញុំសួរលោកគ្រូខ្ញុំគឺលោកគ្រូបរៀន business ក៏បរៀនសេដ្ឋកិច្ចគ្រូមិនគ្រូអត់អត់ទៅរោស៊ីចឹងគាត់ថារោស៊ីអីខាតងាប់នឹងចុះគ្រូបរៀនខ្ញុំអីរោស៊ីអានឹងអញរៀនពីគេមកដែរហើយរោស៊ីក្រុមហ៊ុនបើក100លំ95ហ្អីថាចុះគ្រូចុះខ្ញុំរៀនពីលោកគ្រូរៀនមិនឯងចេះតែមិនមានអីធ្វើចេះបរៀនអីលេងទៅហើយដល់ហើយខ្ញុំថាងាប់ខ្ញុំខំញែកពេលវេលាពីប្រពន្ធកូនមកខ្ញុំឆ្លាញ់ដើម្បីមករៀនធ្វើជំនួយឯងលោកគ្រូអត់ចេះធ្វើជំនួយផងហ្នឹងថាបើអញចេះធ្វើជំនួយអញបរៀនហើយទៅអីទៅស៊ីទៅចេះតែបរៀនពួកឯងវិញសិនទៅយកលុយចាយសិនខ្ញុំគិតថាចំគ្រូបរៀនសេដ្ឋកិច្ចអីនិយាយចឹងហើយខ្ញុំចំណាយពេលធ្វើ homework ធ្វើ assignment ចង់ងប់ញែកពេលវេលាទៅដល់ផ្ទះវិញលេងបានលេងមួយកូនហ្មងវល់ធ្វើលំហាត់ធ្វើអីធ្វើលំហាត់ហើយគ្រូអត់មានបទពិសោធន៍អនុវត្តជាក់ស្ដែងមកហ្នឹងបរៀនសភៅទិញសភៅមកអានដូចគ្នាខ្ញុំក៏សម្រាប់ចិត្តឈប់រៀនខ្ញុំចប់ហើយជិលហើយមកធ្វើបើរៀនចប់អត់ចេះធ្វើ business ផងហ្នឹងរៀនចប់ទៅធ្វើការឲ្យគេខ្ញុំអត់ចង់ធ្វើការឲ្យគេទេខ្ញុំចង់មានគាត់ខ្ញុំធ្វើការទូតអាមេរិកប្រាក់ខែ1000ចាយសល់តែ200ហ្នឹងសម័យមើលប្រាក់ខែ1000ចោលពីសល់200ហ្នឹងប្រកែណាប្រកែអន្សមហ្នឹងប្រាក់ខែ1000សល់200ឆ្នាំ2002ប្រកែអន្សមហ្នឹងចាយត្បិតត្បៀតតែប្រពន្ធរៀនទិញអីរបស់ឲ្យខ្លាំងមកលូលើតៃបាននេះហើយធ្វើការមុខមាត់មែនតែអត់មានសល់លុយទេជីកឡានចាក់សាំងកដុងណាអត់ហ៊ានចាក់អានេះទេតែចាក់អាកន្លែងពេញចិត្តចាក់កដុងកាយបានថោកជាងចំណេញបាន3រៀល4រៀលចាក់សាំងកដុងចំណេញបានតែស្បចាក់សាំងកដុងមើលអត់ហ៊ានដល់ចាក់នៅកន្លែងស្ថានីយ៍ទេវាខុស3 4រៀលអញ្ចឹងចាក់កដុងទៅសល់3 4រៀលចិត្តឲ្យគេលើកចាក់មកហើយលួចចាក់មិត្តភក្តិខ្ញុំក៏ចាក់សាំងកដុងដែរនៅព្រៀននៅក្នុងចាក់សាំងកដុងដូចហ្នឹងណាតែយើងចាក់ណាឯងចាក់កដុងណាចាក់ខាងណាវិញកុំទៅនៅជួបគ្នាអន្សមចៃតែជីវិតមិនចាប់អន្សមចៃទេចាប់អន្សមចៃឲ្យយើងដឹងកលឹះបាញ់អន្សមចៃដូច្នេះអ្វីដែលខ្ញុំធ្វើម្ដងហើយប្រើបានមកជីវិតខ្ញុំធ្វើជាមួយអ្នកអង្គញាហុងពីវ6ខែកុងត្រា6ខែរកបាន2លានដុល្លារខ្ញុំនិយាយនៅ Facebook ខ្ញុំថារកបានមួយលានគេថាអួតមែនថាខ្ញុំអត់ហ៊ាននិយាយអស់ហើយគឺជាអ្វីដែលខ្ញុំបង្រៀនអ្នកនរគ្នានឹងក្នុងវីដេអូទីផ្សារគឺជាកន្លឹះដែលខ្ញុំរកលុយបាន2លានក្នុងរយៈពេល6ខែហើយខ្ញុំអត់ហ៊ាននិយាយច្រើនផងហើយឆ្នាំ2016យើងលក់បាន60លានដុល្លារហើយក្រុមការងារម៉ាក់នេះ5នាក់គេសួរមានមនុស្សអត់ថាអត់5នាក់
អីក្រុមការងារខ្ញុំទទួលតែ program ពីខ្ញុំទៅបាច់គិតទេហើយសិស្សចំណិតរបស់ខ្ញុំតាំងប្រហែលគឺរៀនចេះស្ដាប់សំឡេងទៅបាទហើយនៅក្នុងអាចកំបាំងអ្នកចំបាំងយើងទាំងអស់គ្នាមិនមែនជាកសែតទេណាជាអីគេជាមញេចុះយើងជាមញេគឺតែទិញ CD មកចាក់ទៅបានចាំបាច់ទៅងាយយក CD ជោគជ័យមកចាក់ទៅធ្វើតាមមិនហ្នឹងទៅយើងមិនមែនទិញរបស់គេមកកែណាហើយយើងមកកន្លែងនេះយើងមកផែនដីនេះប្រហែលឆ្នាំអីវល់តែខំស្រាវជ្រាវដងណោះហើយយើងថាអត់ទេខ្ញុំឆ្លាតខ្ញុំអត់ចង់ប្រើរបស់គេទេខ្ញុំចង់រកខ្លួនឯងចាំមិនរកទៅអីបើគេមានអីហ្នឹងហើយចាំទៅប្រាជ័យ10ដងទៅអីបើខ្ញុំប្រាជ័យ10ដងឯហ្នឹងម៉ាក់នេះយល់អ្វីខ្ញុំនិយាយណាធាតដៃមួយកម្មវិធីអ្នកចម្បាំងរបស់ខ្ញុំមិនមែនអ្នកចម្បាំងស្ពាយសក្តោឡើងភ្នំស្ពាយសក្តោកាត់កន្លែងត្រជាក់ចឹងបែរដងងប់ហ្នឹងមិនអីយើងរកខ្លួនឯងដោយបិទសំឡេងវល់ចោលបិទសំឡេងវល់យល់ថ្ងៃនេះសំឡេងវល់មួយថ្ងៃនិយាយពីវល់6000ដងមួយថ្ងៃងើបឡើងណានឹងស្អីទេបើមើលអ្នកច្បាក់លុយគេខ្វល់ច្បាក់លុយអ្នកដែលអត់ច្បាក់លុយគេខ្វល់ថារោអីដើម្បីឲ្យច្បាក់លុយគេបានស្រួលពេកព្រោះជីវិតមិនត្រូវស្រួលយ៉ាងពេកទេយើងយល់ច្រឡំម៉ាក់អ្នកពេលមានលុយហើយដើររោសួរគេពួកម៉ាក់អាពួកម៉ាក់អញមាន20000ធ្វើអីហ៎គេរៀបផែនការយកតើបានដល់20000ហ្នឹងម៉ាក់អ្នកមាន10000ថាពួកម៉ាក់ថាអញមាន10000ធ្វើអីហ៎ហើយម៉ាក់អ្នកនៅទីនេះបងប្អូននៅស្រុកខ្មែរគេបង្ហាញផែនការលក់ដីទិញដីប្រាប់បងប្អូនថាខ្ញុំមាន10000ធ្វើអីណាពូមីងបងអានោះរៀបផែនការយកកុំចង់500កុំចង់1000ណាពួកគេអាចដុតផ្ទះយើងមួយដើម្បីស្ងោពងមាន់គេតែប៉ុណ្ណឹងទៅខាងក្រៅហ្នឹងអញ្ចឹងបាទអញ្ចឹងយើងចូលកម្មវិធីរបស់យើងថ្ងៃនេះយើងបានថតទុកហើយអ្នកនរគ្នានឹងឃើញខ្ញុំមួយជីវិតចុះស្លាយខ្ញុំទៅខាងណាលោតមិញជ្រុះទៅអូខេបំណុលនេះគឺជាប្រធានបទមួយក្តៅកគុកខ្ញុំបានសរសេរសម្បត្តិមួយជូននាយករដ្ឋមន្ត្រីរឿងបំណុលសរសេរតាំងពីខ្ញុំដោះស្រាយរឿងបងចន្ទថាវីហើយភ្លាមខ្ញុំមានគោលការណ៍ខ្ញុំមានប្រព័ន្ធខ្ញុំមានយន្តការដោះស្រាយបំណុលខ្ញុំសរសេរសម្បត្តិជូននាយករដ្ឋមន្ត្រីថាខ្ញុំអាចជួយដោះលែងម្ចាស់បំណុល2លានអ្នកដោះលែងកូនបំណុលប្រហែលជា4លានអ្នកឲ្យរួចពីបំណុលអ្នកដោះនេះទីនេះម៉ាក់អ្នកជាម្ចាស់បំណុលគេម្ចាស់បំណុលញ៉ាហើយពេលខ្លះអត់សង្ឃឹមតែគេសងទៀតយល់ទេហើយអ្នកម្ចាស់បំណុលគេហ្នឹងក៏កូនបំណុលគេដែរទៅខ្ចីគេមកអោយខ្ចីហើយ
ចងកាហើយអត់មានជើងទប់ស្អាតទៅយូរធ្លាក់អាស្អាតនោះវាជិតតែបាក់ទៅបាក់ទៅបាក់ទៅសល់កចងកអញ្ចឹងខ្ញុំបានផ្ញើសបុត្រជូនគាត់ខ្ញុំអាចមានយន្តការហើយនឹងគោលការណ៍ដោះស្រាយបំណុលឲ្យប្រជាជនកម្ពុជាទាំងអស់បានព្រោះខ្ញុំដោះបានហើយតែថ្ងៃនោះខ្ញុំនិយាយ Facebook ផ្សេងខ្ញុំចង់អញ្ជើញស៊ីណាទេតែឃើញគាត់គាត់ដល់ហ្នឹងគាត់អញ្ជើញគាត់ឡើងមកកម្មវិធីទៅឲ្យគាត់និយាយជាពាក់បំណុលគេ20ឆ្នាំតាំងពី 5,000 ដល់ 60,000 ម៉េចមកជាប់កាំងនៅក្នុងទេសភាពបំណុលអ្នកដែលនៅជាប់កាំងនឹងមិនដឹងថាអារម្មណ៍ម៉េចនៅប្រធានបទនឹងក្តៅមែនទែនក្តៅក៏គុកប្រធានបទនឹងដែលស្រុកខ្មែរយ៉ាងไงមានការបារម្ភរឿងម្ចាស់អំណុលគោលអំណុលហើយគេប្រើច្បាប់គៀបសង្កត់ម្ចាស់អំណុលគៀបគោលអំណុលគោលអំណុលនឹងធ្វើម៉េចឲ្យមានអ្នកអស់ស្រ័យរត់ចោលស្រុកទៅខ្ញុំនិយាយតើបងប្អូនបានស្ដាប់ live របស់ខ្ញុំប្រទេសមានសន្តិភាពតែប្រជាជនអត់មានសន្តិភាពក្នុងចិត្តប្រទេសមានសន្តិសុខតែសវត្ថិភាពក្នុងការចាប់ចងនៅតែមានភាពភ័យខ្លាចដេកអត់លក់ដើរហើរបានស្រួលតែដើរបានឆ្ងាយដើរឆ្ងាយអត់មានលុយបង់ការបាក់ខ្ញុំបានផ្ញើសារជូនគាត់ព្រោះខ្ញុំផ្ញើសារខ្ញុំប្រាប់ថាខ្ញុំអត់មានចង់បានតំណែងអត់ចង់បានមុខមាត់ទេព្រោះការងារខ្ញុំនៅជាអ៊ីចេះអាចជួយមនុស្សបានច្រើនគោលបំណងមកខ្ញុំគឺជួយមនុស្សបានច្រើនខ្ញុំមានការលោភលន់ក្នុងការជួយមនុស្សឲ្យបានច្រើនវីដេអូខ្ញុំលក់3ដុល្លារលក់មួយថ្ងៃបាន1000វីដេអូទៅបានពីដល់ខ្ញុំលក់200ដុល្លារហើយរបស់ខ្ញុំដាក់នៅក្នុងអត់មានស្តុកទេអត់មានថាងទិញទៅចិត្តអស់ហើយណាទិញលឿនអស់ឥឡូវអត់ទេ6មុខនៅក្នុង website ហ្នឹងទិញ1000ឆ្នាំទៀតនៅតែ6ហ្នឹងឯងម៉ាអ្នកចាប់អារម្មណ៍ឡើយហ្នឹងធ្វើផលិតរបស់អីមួយលក់មិនចេះអស់អត់ថាងសុំលក់ឡើងថ្លៃអីសារអតិផរណាកម្មកោទៀមទាបត្តកម្មឡើងប្រាក់ខែអត់មានប្រាក់ខែផងហើយ website នេះខ្ញុំធ្វើខ្លួនឯងទៀតម៉ាអ្នកឆ្លាតចាប់ website ហ្នឹងខ្ញុំធ្វើខ្លួនឯងខ្ញុំមានក្រុមហ៊ុនធ្វើ website ហ្នឹងហើយខ្ញុំលក់ឲ្យគ្រូផ្សេងផ្សេងទៀតខ្ញុំឲ្យសិលាថាសិលាពេលយើងឡើងគ្រូផ្សេងផ្សេងចង់បានយើងលក់ឲ្យយើងជួលឲ្យក៏ដាក់វីដេអូគាត់ទៅបានជួលឲ្យទៀតដូចយើងមាន website ប៉ុណ្ណឹងណាចង់បានថាខ្ញុំចង់បានដូច logo ជួល website ឲ្យដូរតែឈ្មោះដូចតែឈ្មោះសុភាព .com ហើយដាក់វីដេអូយើងទៅលក់មួយរៀលបានហើយយើងអាចថាលៀបសួរខ្ញុំឈ្មោះសុភាពខ្ញុំសត្វពាក់បំណុលគេ 50,000 ដុល្លារឆ្លងការវគ្គនេះហ្នឹងខ្ញុំបានដោះរួចឥឡូវខ្ញុំមានសេរីភាពរាញ់តុកហើយចំណូលខ្ញុំមួយខែ 5,000 ដុល្លារវីដេអូលក់មួយរៀលអ្នកដែលពាក់លុយគេ 50,000 មានប៉ុន្មានលានអ្នកយ៉ាងតិចក៏2លានអ្នកខ្ញុំនឹងបរៀនអ្នកខ្លាចជាអ្នកមានទិញវីដេអូ2លានអ្នកធ្វើស្ថិតិបាត់ជីរ៉យថាអូលោកប្រហែលអាចកំបាំងបានទេ2លានអ្នកជួយអ្នកមរៀលហ្នឹង
យល់ទេការលោភលន់របស់ខ្ញុំគឺលោភលន់បំរើមនុស្សច្រើនខ្លាចជាសទ្ធី6ខែរាប់បាន2លានអានេះខ្ញុំអត់ហ៊ាននិយាយគេខាងក្រៅពួកយើងធ្លាប់ឃើញវីដេអូខ្ញុំធ្លាប់ឃើញសេះទី1របស់ខ្ញុំចំណន់ទី1ធ្លាប់ឃើញកងត្រាខ្ញុំមួយអញ្ញាហុងពីវផ្ញើគាត់មើលមិនមែននិយាយឲ្យអត់ទេផ្ញើកងត្រាឲ្យមើលផ្ញើចំនួនសាច់ដែលគាត់បើកខ្ញុំបើកម្ដង250000 250000ឲ្យគាត់មើលទៀតបើកសាច់700000ឲ្យមើលកុំថាលោកគ្រូអួតតែខ្លះអត់ជឿមែនទេនិយាយអ៊ុយនិយាយលៀនលៀនខ្ញុំអត់ជឿទេតែសិស្សខ្ញុំខ្ញុំឲ្យមើលមើលទៅអាយអានផងឆ្ងល់អីសួរផងកងត្រាហ្នឹងហើយយើងនឹងរៀនពីអស់ហ្នឹងយល់ពីអស់ហ្នឹងសួរថាចង់ខ្លាចជាអ្នកមានស្រួលខ្ញុំតែនិយាយចង់ស្រួលអត់មានទេអញ្ចឹងមកកម្មវិធីបំណុលរបស់យើងគឺជាកម្មវិធីមួយក្តៅកុកខ្ញុំចេះអាហ្នឹងអាចលអត្របខ្ញុំចេះឆ្នាំ2006រៀនមួយ Donald Trump ខ្ញុំមានសញ្ញាបត្រខ្ញុំរៀនមួយ Robert បំណុលខ្ញុំមានសញ្ញាបត្រហើយពីរអ្នកគ្រូខ្ញុំទាំង Trump ទាំង Donald សុទ្ធតែជាពាក់លុយទាំង Donald Trump ហើយនិង Robert សុទ្ធជាពាក់លុយគេយើងមិនអាចទៅរៀនពីអ្នកជោគជ័យដែលអត់ធ្លាប់បរាជ័យបានទេអ្នកដែលជោគជ័យមិនធ្លាប់បរាជ័យហើយគេអ្នកមិនទាន់ជោគជ័យបើមិនទាន់បរាជ័យហើយនៅតែជោគជ័យអត់ទាន់បរាជ័យអត់ទាន់ជោគជ័យពួកអីអត់មានអារម្មណ៍ស្ដាប់រឿងបរាជ័យបានទេហើយស្ដាប់ហើយធុញណាអញ្ចឹងយើងមកកម្មវិធីរបស់យើងយើងចាប់ផ្ដើមពីគោលដៅដូចខ្ញុំនិយាយពីឆ្នាំ2010ចឹង2010ខ្ញុំសរសេរគោលដៅថាចង់ជួយចង់ប៉ះពាល់ជីវិតមនុស្សមួយលានអ្នកប៉ុន្តែថ្ងៃនេះខ្ញុំជឿជាក់ថាមនុស្ស5-6លានអ្នកហ្នឹង impression ឃើញមុខខ្ញុំស្គាល់មុខខ្ញុំពួកមុខយើងតើគេមើលឃើញ40ដងមិនចាំ40ដងមិនចាំយើងពាក្យថ្មីពាក្យអង់គ្លេសពាក្យថ្មីពាក្យកូរ៉េពាក្យថ្មីយើងស្ដាប់40ដងយើងចាំហើយយើងបានប្រើទៀតបើយើងចាំឃើញគោលដៅដែលខ្ញុំនិយាយនេះគោលដៅគឺជាអ្វីដែលយើងចង់បានពិតប្រាកដហើយមានហេតុផលធំគ្រប់គ្រាន់ដើម្បីមនុស្សយើងស្រឡាញ់ព្រោះយើងបច្ចុប្បន្ននេះយើងធ្វើអាចមនុស្ស 95% ទៅយកគោលដៅដើម្បីផ្ចាញ់មនុស្សដែលយើងមិនចូលចិត្តម៉ាអ្នកត្រូវតែមានត្រូវចេញមកធ្វើការដើម្បីកុំឲ្យអានៅក្បែរផ្ទះមើងងាយណាយើងគិតបច្ច្រាស់បើកឡានបច្ច្រាស់ទោះជាឡានពេទ្យក៏គេបុកដែរពួកយើងបើកឡានបច្ច្រាស់យើងកំពុងតែបើកឡានបច្ច្រាស់កំពុងតែធ្វើខុសពីច្បាប់លុយតរោលុយដោយបញ្ញុលជាជាប់លុយពួកយើងចេញពីផ្ទះតរោលុយដើម្បីណាគេបាទប៉ុន្តែដល់បានលុយហើយបែកគោលដៅទិញឡានធ្វើផ្ទះដើម្បីកុំឲ្យអ្នកចិត្តខាងមើងងាយកុំឲ្យចិត្តខាងមើងងាយអញ្ចឹងអត់តាក់ទងទេអញ្ចឹងយើងធ្វើដើម្បីអ្នកដែលយើងស្រឡាញ់កុំឲ្យដូចបរោះម្នាក់ដែលគេរើសកូនភាសាហើយសួរថាអ្នកណាហែលឆ្លងអាងកពើនេះរួចនឹងលើកកូនស្រីឲ្យមកអ្នកបានស្ដាប់រឿងហ្នឹងហ្នឹងហើយ
គាត់និយាយផុតមានកំឡោះម្នាក់ហែលទឹកយ៉ាងសាហាវទៅវូទៅដល់នឹងហើយបានជោគជ័យគាត់លុយមីក្រូអូថ្ងៃនេះខ្ញុំរីករាយបានកូនប្រសាតែក្លាហានហុចមីក្រូអាចចែកម្លេចពីភាពក្លាហានរបស់កូនទៅភៀវបោប៉ាបានទេលើកកាន់មីក្រូមកហ្មងខ្ញុំអត់ចង់បានកូនលោកទេជាប្រពន្ធខ្ញុំទេខ្ញុំចង់រោមុខអាណាច្រានខ្ញុំមិញយើងបច្ចុប្បន្ននេះយើងទៅដោយសារគេច្រានយើងទេកំឡុងច្រានអវិជ្ជមានទេម៉ាក់អ្នកកំពុងតែនៅក្នុងកំឡុងនឹងគឺគេច្រានមានតែខ្លះមិត្តភក្តិខ្ញុំម្នាក់ផ្កាយពីថ្ងៃហ្នឹងពេលញ៉ាំអីគេថាមិនបានធ្វើតាហ៊ានខឹងមេឃុំពេកវិញចុះធ្វើតាហ៊ានខឹងមេឃុំថាមេឃុំនឹងប្តឹងមួយគេចាញ់មេឃុំនឹងកាត់ឲ្យអានោះឈ្នះស្រែដីស្រែភ្លឺស្រែឲ្យទឹកមកយកទឹកចូលស្រែមកគេអត់ឲ្យខឹងខឹងមេឃុំទៅធ្វើតាហ៊ានខ្ញុំថាហេតុអីវាគេមើងងាយពេកវាគ្រប់ត្រូលវាកាត់អស់អាអ្នកមានលុយឈ្នះហើយគេធ្វើតាហ៊ានមែនធ្វើតាហ៊ានបានឆ្នាំហើយថា70ឆ្នាំហើយងាប់ក៏តែខឹងមេឃុំឯងដើរចោលម៉ែ20ឆ្នាំណាហើយកាយពីហើយចុះឥឡូវមិនថ្ងៃណាចូលនិវត្តថាអត់ទេចេះទៅអីមានតែឃើញមនុស្សមានកំភ្លើងមកដល់ពួកម៉ាក់ខ្ញុំមួយមានកំភ្លើងគាត់បតកែអតែលគាត់ផ្កាយពីដែរមានកំភ្លើងដល់ផ្ទះមកដល់តែវិញឃើញកន្លែងគាត់ចតឡានគាត់ហ្នឹងភៀវចតមកដកកំភ្លើងបាញ់ភឹងភឹងភឹងហើយខ្ញុំមកគូចាំគាត់ក្នុងពោះកន្លែងគាត់ខឹងតកខឹងសន្តិសុខថាកន្លែងគាត់ឲ្យភៀវចតទេហើយជួបខ្ញុំថាចុះណាបាញ់មិញឯងបាញ់មិញមើលខឹងគេពេកខ្ញុំប្រាប់ថាឯងឃើញអាអ្នកបាញ់អញ្ចឹងជប់គុកពីរនាក់ហើយវិញគាត់ថាមែនហ៎ជប់គុកពីរនាក់ឯងបាញ់អញ្ចឹងថាចង់ចូលគុកឯងហីឯងខ្សែធំអត់ទេឯងអាអ្នកចាប់ខ្សែធំជាងនឹងទៀតវិញថ្ងៃមួយទេមកខ្ញុំផលនៃណាចុះទេមកឆ្លូតទេវិញនេះហ៎អានេះខ្លះទេមកហែងនៅណាអីយ៉ាងចឹងទេមកបងបងឯងនៅណាចុចលេខទូរស័ព្ទសំលេងសំលេងគ្រប់ស្គាល់បើហៅឯងបងវិញសង្ស័យអានឹងមានបញ្ហាឯងបងប្អូនមានពូម៉ាក់យើងទៅស្គាល់យើងហែងឯងទេមកនៅណាខ្ញុំសង់ជួបតិចបាននេះអានឹងខ្ចីលុយហើយមានបានដល់ជួបរឿងនឹងចដូនមួយអីក៏ដោយហែងចុះហែងឡើងទេមករៀងស្លូតប្រាប់ថាអូសំទោសរវល់តិចបាត់ទូរស័ព្ទលឿនព្រោះតែវាថាខ្ចីលុយយើងបាក់ឆ្លើយអើសួរណៃណាខ្ញុំជិះចំមានអីហ៎បើផ្កាយ2មានណាចាប់ហើយសួរថាម៉េចណៃណាថាឯងឥឡូវគេចាប់ដាក់គុកហើយចុះឯងទៅនិយាយពីខែមុនហ៎វិញជួយធ្វើនេះធ្វើនោះមួយថ្ងៃមុនទេមកខ្ញុំចេញពីគុកហើយជាប់3ឆ្នាំផ្កាយ2អាយ៉ាទេមកខ្ញុំយកខ្ញុំតាឥឡូវដូចស្លូតវិញថាគេចាប់ដាក់ត្រង់ខ្ញុំឲ្យកាចពូឆ្កែតាកាចពេកគេចាប់ដាក់ត្រង់មែនទេកាចពេកគេចាប់ដាក់មាត់ចឹងពូខំគេចឹងគេជួយហើយហើយឃើញយើងសង្វឹងបាក់ឡានគេចាប់ដាក់គុកគេពូថាទៅទាំងសង្វឹងងាប់យើងទៀតត
ទៅបុកទៅសោះហងគុំគេងោអត់ទេគេចាប់ថាកុំអោយគេជ្រុលពេលដាក់គុកសិនទៀតវាឆ្នាំសិនចឹងដូច្នេះយើងកុំអោយដាក់គុកដៅដើម្បីមនុស្សដែលយើងស្អប់ខ្ញុំធ្លាប់តែហ្នឹងនៅយើងទាំងអស់គ្នាខ្ញុំគ្រូសាខ្ញុំក្រកណ្ដាលម៉ែខ្ញុំខ្ចីលុយគេគេមកអោយខ្ញុំខឹងគេដល់ថ្ងៃហ្នឹងម៉ែខ្ញុំខ្ចីលុយប៉ាក់ខ្ញុំ 3G អត់អោយហើយខ្ញុំស្ដាប់បែរហ្នឹងខ្ញុំលឺថាមានប៉ុណ្្នឹងក៏ជ័យលុយ 3G មិនបានអញ្ចឹងអញ្ចឹងឈប់រាប់អានមកដល់ខ្ញុំមានលុយជួបគាត់ដល់ទនីគាខ្ញុំមិននិយាយរកគាត់ដែរគាត់មិននិយាយប៉ាខ្ញុំថាអានេះឆ្លើយណាជួបអញអត់និយាយរកអញទៀតប៉ាខ្ញុំសួរមិនខ្ញុំខឹងកលម៉ែជ័យលុយគាត់គាត់មិនអោយពួកយើងមានលុយកុំប្រាប់គេយ៉ាត់គេខ្ចីអត់អោយគេខឹងដល់ថាមានលុយ10000ចង់ធ្វើអីអានោះយើងមិនសួរគេថាចង់រោស៊ីគេសួរគេថាមាន10000បងប្អូនខ្ចី1000ចៃ1000មកទិញម៉ូតូអាបងអូនឯងជិះមួយអីអត់អោយទេគេស្អប់យើងអានេះឆ្លើយក៏ពីក្មេងឲ្យលុយវាចាយឥឡូវចៃ1000បានអញ្ចឹងអ្នកណាមានខ្សែកអីខ្សែកធំធំអីដោះទុកទី1គេខ្ចីលុយទី2ចោលក៏ស្រឡាញ់ដែរកូនសិស្សខ្ញុំមួយដោះសកលលក់បានដែរតែក៏ធំធំដែរពាក់តែក៏ធំហ្នឹងចង់ប្រាប់គេថាម៉េចចង់អ៊ូតប្រាប់គេថាមានប៉ុណ្ណឹងហ្មងប៉ុណ្ណឹងមួយទៀតគេខ្ចីលុយហើយបងប្អូនមានបញ្ហាចិត្តស្លាប់ស្អីខ្ចីលុយគឺថាអត់មានលុយចោះអង្គហ្នឹងអញខ្ចីសិនមកហែងអោយកាត់កលើយ៉ាងហ្នឹង